ឡាយអត់ការផ្ទឹកនេះខ្ញុំជាហ្នឹងណាទៅពេទ្យណា3 4កន្លែងលេបអត់មានសេរីភាពទេខ្ញុំជិះមកជាជាដើមទឹកងាត់ស្មាហ្នឹងឯងដូចថាយើងរឹងជើងរឹងដៃណាបងប្អូនតែរ៉ានជើងទេណាមិត្តមិត្តទាំងអស់គ្នាមិនមែនថាស្អីខ្លាំងអីណាប៉ុន្តែជឿដើរដកអត់មានអស់លុយទេជាជាដាច់បងដូចថាក្តាប់ដៃអញ្ចឹងហ្នឹងក្តាប់អត់ដល់គ្នារឹងដៃរឹងជើងអីនឹងត្រូវហើយជាតិអាស៊ីតឡើងឡើងជាតិអាស៊ីតណាអូផុតជាតិអាស៊ីតអូយនេះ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 ញ៉ាំមកញ៉ាំជីអាហ្នឹងណាហើយបើបងប្អូនចង់បានណាញ៉ាំអាចញ៉ាំជូនឲ្យមើលអាហ្នឹងបានមើលហើយអាចដកបេះខ្លួនឯងបានប្រាប់យកបុណ្យនោះបើឈឺដូចគ្នាញ៉ាំណាឡើងជាតិអាស៊ីតញ៉ាំញ៉ាំវាច្រើនណាសាច់ច្រើនណាញ៉ាំសាច់ច្រើនញ៉ាំវាច្រើនវាច្រើនមិត្តភ័ក្ដិច្រើនកាលណាមិត្តភ័ក្ដិច្រើនអូយើងទឹងគីឡូក៏ឡើងអាស៊ីតក៏ឡើងតែយើងអត់គួរធ្វើដាក់ទៅនេះគួរដកហ្មងលក្ខណៈយ៉ាប់ហ៎បៃអូន